ចំនួនអ្នកស្លាប់ដោយសារតែជំងឺរាតត្បាតសកលកូវីដ-19នៅទូទាំងប្រទេសអ៊ីរ៉ង់បានកើនឡើងដល់1608អ្នកហើយក្នុងចំណោមករណីឆ្លងសរុប22613សាមសប្រាំបីករណីខណៈអ្នកជំងឺ7553រយដែលបីអ្នកក៏បានជាសះស្បើយរួចទៅហើយដែរនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានចិនសិនហួរនេះប្រកាសថ្ងៃច័ន្ទទី21ខែមិនិនាឆ្នាំ2020ទួលេខខាងលើនេះត្រូវបានបញ្ចេញដោយអាជ្ញាធរអ៊ីរ៉ង់បន្ទាប់ពីថ្ងៃអាទិត្យទី22ខែមិនិ
ជាបន្តបន្តរួចទៅហើយ